ចង់និយាយថាចង់ស្រែកប៉ុន្តែសលេងយើងមានអារម្មណ៍ថាពេលហ្នឹងសលេងយើងស្រែកអត់ចេញទេយល់អត់ចង់តែអាខ្យល់មកអត់ដល់គ្នាចង់ស្រែកហើយអាមនុស្សក្តៅខ្លួនអារបៀបទាំងហក់ទាំងហក់ហ្នឹងហ៎ចង់ហៅវាថាស្រាវមីងហ៎ហៅហៅហៅអត់ចង់លឺទៀតរហូតដល់ខ្ញុំទាញអាទ្វារហ្នឹងមកបន្តិចហ្នឹងទៅហ្នឹងបើកទ្វារអាយើងបន្ទប់យើងមកបន្តិចទៅហ្នឹងខ្ញុំចង់យកស្អីគប់ទៅបន្ទប់វាដើម្បីឲ្យនេះហ្នឹងណាបើកទៅឃើញអាខ្លែងស្រាក់ហ្នឹងនៅមើលមកយើងហ្មងណា វានៅទុំហ្នឹងអាហ្នឹងដដែលអត់ទៅណាហ្មងនឹងអង្គុយនៅហ្នឹងហ្មងហើយខ្ញុំគ្រាន់តែឃើញអាខ្លាយស្រាក់ហ្នឹងហើយយប់ឡើងឃើញខ្លាយស្រាក់ហ្នឹងវាវាល្អខ្លាចហ្នឹងដែរឃើញវាអាពេលយប់អាភ្នែកវាភ្លឺ នៅធំធំណា អឺភ្នែកវាភ្លឺហើយមុខវាសស្គូវានៅទុំនៅអាលើហ្នឹងយកហ្មងហើយខ្ញុំឡើងដល់ពេលហើយអាពេលដែលយើងកំពុងតែបើកទ្វារនៅនេះហ្នឹងអាសលេងដែលខ្ញុំមើលមុនហ្នឹងអត់មានបាត់ទេណានៅលើហ្នឹងដែររត់រត់យកហ្មងដល់ពេលខ្ញុំអញមើលលេងនៅលេងសុកនៅលេងអីខ្ញុំមែនតែនទៅខ្ញុំថាខ្ញុំទ្រាំលេងបានអីអញ្ចឹងខ្ញុំក៏អត់ដឹងថាត្រូវធ្វើម៉េចឲ្យលឺខ្ញុំក៏យកអា laptop ខ្ញុំហ្នឹងបោកនឹងអាអឺមែនជាងឯងបោកនឹងអានេះអឺឈើហ្នឹងអាកំរាលយើងនេះហ្នឹង អឺអាក្តា អានៀបអាហ្នឹងអានៀបយើងហ្នឹងក្តារអានៀបយើងហ្នឹង ទាំង ហើយ ថ្ងៃក្តារឬក៏អានៀប ក្តារឈើ ក្តារ ហ្នឹងហើយ ក្តារ ហ្នឹងខ្ញុំយកខ្ញុំយកក្តារហ្នឹងខ្ញុំយកអាកុងទ័រហ្នឹងខ្ញុំបោកមកហ្នឹងឌៀងគាត់បោកមកហ្នឹងគាត់ឌៀងដូចខ្ញុំស្រែកស្រែកបានហ្មងស្រែកវាស់យកហ្មងស្រែកបានយកហ្មងខ្ញុំបោកហ្នឹងគាត់ឌៀងស្ងាត់ស្ងាត់មកស្ទុះអញ្ចឹងណា តែខាផ្ទះនោះលឺហើយ ស្ងាត់ហើយខ្ញុំក៏ជាខ្ញុំចាំស្ដាប់សំឡេងខ្ញុំចាំស្ដាប់សំឡេងថាខាងនោះមកអត់អញ្ចឹងណាខ្ញុំអត់មានស្ដាប់ទេដល់ពេលហើយខ្ញុំចាប់ផ្ដើមស្រែកអឺចៅមីងខ្ញុំនិយាយតែមួយម៉ាត់ប៉ុណ្ណឹងអាសំឡេងនៅខាងលួងកាន់តែខ្លាំងទៀត មិនមែនហ្មងគ្រាន់តែខ្ញុំគ្រាន់តែលឺចឹងថាអូដល់កអញលេងកើតហើយខ្ញុំថាខ្ញុំវាថាហេអាផ្ទះខ្ញុំហ្នឹងវាមិនមែននៅចង់និយាយថាបើសិនជាពេលហ្នឹងផ្ទះហ្នឹងវានៅជាន់ផ្ទាល់ដីខ្ញុំខ្ញុំរត់ទៅផ្ទះនោះឲ្យយល់អត់ អឺ ដល់ពេលអារ៉ូវហ្នឹងអារម្មណ៍ខ្ញុំហ្នឹងគឺខ្ញុំអត់ហ៊ានចេញពីបន្ទប់ហ្នឹងយកហ្មងសូម្បីតែអាចដើខ្ញុំហ្នឹងអាចដើខ្ញុំអាចដើខ្ញុំហ្នឹងផ្ទះហ្នឹងវានៅវានៅ2ម៉ែត្រពីដីហើយអាចដើហ្នឹងមិនមែនអាចដើនេះអាចដើឈើហើយវាមានប្រឡោះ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 ប្រហោងប្រហោង ឃើញគ្រប់រឿង អឺខ្ញុំអត់ហ៊ានទៅខ្ញុំខ្លាចមានស្អីតោងជើងខ្ញុំមានអីចឹងខ្ញុំអត់ហ៊ានទៅហ្មងខ្ញុំឃើញអាចដើហ្នឹងហ្នឹងខ្ញុំអត់ហ៊ានចោះហ្មងនិយាយរួមក្នុងក្បូរខួរក្បាលខ្ញុំរូបភាពអីក៏លោតចេញមកដែរពេលហ្នឹងហើយវាសយអីអាប្អួចដែលខ្ញុំនិយាយមុនហ្នឹងហ្នឹងវាចំហ វាចំហហើយអាប្អួយហ្នឹងវាចំហខ្ញុំទ្វារបិទចិត្តតែនៅតែចំហអាប្អួយហ្នឹងមួយឯងអាប្អួយហ្នឹងវាធ្វើឲ្យខ្ញុំគិតឃើញរូបភាពគ្រប់បែបយ៉ាងខ្ញុំខ្លាចមានស្អីគេហក់មកតាមហ្នឹងមកហ្នឹងហើយមកវឹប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 ខ្ញុំថាខ្ញុំខ្ញុំលេងហ្មងខ្ញុំថាខ្ញុំបើសិនជាវាហក់មកតាមហ្នឹងមែនខ្ញុំខ្ញុំលេងនៅឯងខ្ញុំនិយាយមែនតើខ្ញុំថាខ្ញុំទ្រាំលេងបានមែនតើខ្ញុំអត់នេះមែនតើទេដល់មកស្ទុះមកស្ងាត់ហើយឃើញស្អីហោះមកពីក្នុងនេះរត់ដដាងស្លាប់ហ៎អាសត្វនេះហ្នឹង ទីងតុយអឺ អឺខ្លែងស្រាក់ហ្នឹង ខ្លែងស្រាក់ មកទុំនៅអា ប្អួយ ប្អួយហ្នឹងវិញ អស់អញ្ចឹងបានន័យថាហោះពីជំរា វាហោះនោះវាហោះមកទុំណាហ្នឹងវិញព្រោះគ្រាន់វាហោះមកទុំណាហ្នឹងពិតអាទ្វារបន្ទប់ខ្ញុំហ្នឹងគេបើកពីក្រៅមកវិញស្រាវមីងវាមកអូខ្ញុំថាខ្ញុំពេលហ្នឹងក្នុងខ្លួនខ្ញុំគ្រាន់តែអាហ្នឹងវាហោះមកពឹបអាស្រាវមីងបើកប្អួចមកពឹបខ្ញុំងាកមករកវាខ្ញុំស្ទុះអោបវាហ្មងខ្ញុំឡើងវាលក្ខណៈថា ព្រះ អាហ្នឹងព្រះខ្ញុំហីវាសួរខ្ញុំថាកើតអីខ្ញុំថា យើងច្អល់ អឺហ្នឹងហើយយើងនិយាយអត់ចេញខ្ញុំនេះវិញអត់ឃើញខ្លែងស្រាក់ហ្នឹងទៀតទេ ស្ងាត់ចឹងទៅក៏ស្រាវមីងវាថាមិញស្អីគេលឺបោកអីគេអីចឹងណាលឺសលេងបោកអីគេចឹងខ្ញុំថានេះខ្ញុំសួរវាថាមានលឺសលេងលើ ដបោផ្ទះ ដបោផ្ទះអីអត់ថាអត់ហងអត់មានលឺអីហងអត់អីចឹងណាខ្ញុំក៏សុំឲ្យវានៅគេងមួយខ្ញុំឬមួយក៏ខ្ញុំទៅគេងអាផ្ទះវាហ្នឹងខ្ញុំអត់ហ៊ាននៅដេកនៅហ្នឹងទៀតទេស្អែកឡើងហ្នឹងបងពៅគាត់មកហ្នឹងបងពៅគាត់មកហើយបងពៅគាត់មកហ្នឹងមិនមែនមកតែគាត់ទៀតគាត់មកហ្នឹងគាត់នាំអឺមន្ត្រីបរិស្ថានមកពីរនាក់ បាទ ហ្នឹងហើយមន្ត្រីបរិស្ថានមកពីរនាក់គាត់ឲ្យមកនៅមួយខ្ញុំអីអញ្ចឹងណាគាត់ថា បានគ្នា ឲ្យបានគ្នាគាត់ថាយកមកដើម្បីជួយខ្ញុំវាថាអត់ធ្វើណាទៅណីអីអញ្ចឹងកុំឲ្យមាននេះហើយឬមួយក៏ឈឺអីចឹងគាត់អត់នៅអីចឹងឲ្យនិយាយអញ្ចឹងទៅហើយបងពៅមកលើកហ្នឹងក៏គាត់មកនៅពី3ថ្ងៃដែរក៏មិនមែនមកមួយផ្លែតឲ្យទៅវិញអញ្ចឹងណា គាត់បើយើងមុនតិច ហ្នឹងហើយ។